ជំរាបសួរបាទជួបគ្នាទៀតហើយជាមួយសុជាតិ Learning បាទថ្ងៃនេះសុជាតិ Learning នឹងបង្ហាញពុកម៉ែបងប្អូនអំពី technique 3យ៉ាងដែលប្រើប្រាស់នៅក្នុង Microsoft Word ដែលបងប្អូនពុកម៉ែគួរតែដឹងបាទ technique ទាំង3នោះមានអ្វីខ្លះពុកម៉ែបងប្អូនទស្សនាទាំងអស់គ្នាបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលទើបមកចូល view ក្រោយនៅវីដេអូរបស់ខ្ញុំសូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe នៅវីដេអូរបស់ខ្ញុំមួយដើម្បីទទួលបានវីដេអូថ្មីបន្ថែមទៀតនៅពេលខាងមុខបាទខ្ញុំមានវីដេអូផ្សេងទៀតទាក់ទងទៅនឹង Microsoft Word ពុកម៉ែបងប្អូនអាចចូលទៅមើលនៅក្នុង link description នៅខាងក្រោមវីដេអូនេះបាទអញ្ចឹងកុំចាំយូរពុកម៉ែបងប្អូនតោះតើ technique ទាំង3នៅក្នុង Microsoft Word ដែលយើងគួរតែដឹងនោះមានអ្វីខ្លះតោះយើងចូលទៅមើលនៅក្នុង computer ទាំងអស់គ្នាសួស្តីទាំងអស់គ្នាឥឡូវនេះខ្ញុំចូលនៅក្នុង Microsoft Word របស់ខ្ញុំហើយបាទ technique ទី1នោះគឺ dark mode បាទអ្នកនរគ្នា dark mode អញ្ចឹងតើ dark mode នេះយើងត្រូវប្រើប្រាស់នៅកន្លែងណាបាទការប្រើប្រាស់ dark mode នេះគឺធ្វើឲ្យភ្នែកយើងបានសម្រាកមែនទែនបាទអញ្ចឹងយើងត្រូវប្រើប្រាស់ dark mode នេះដើម្បីឲ្យភ្នែករបស់យើងនឹងគឺបានសម្រាកនៅក្នុង Word នេះឯងគឺនៅពេលដែលយើងប្រើផ្ទាំងពណ៌សបែបនេះធ្វើឲ្យភ្នែកយើងប្រឹងមែនទែនបាទអញ្ចឹងដើម្បីប្រើប្រាស់ dark mode នេះបានពុកម៉ែបងប្អូនចូលទៅកាន់ file បាទពុកម៉ែបងប្អូនចូលទៅកាន់ file នេះពុកម៉ែបងប្អូនចុច file នឹងមកបាទបន្ទាប់ពីចុច file ហ្នឹងពុកម៉ែបងប្អូនចូលទៅកាន់ពាក្យថា account នេះ account ផ្នែកខាងក្រោមនេះបាទពុកម៉ែបងប្អូនមើលមកខ្ញុំមកបាទចូលកាន់ account បាទតោះមកពុកម៉ែបងប្អូនឃើញថា Office Theme កន្លែងនេះ colorful ពុកម៉ែបងប្អូនអាចដូរមកដាក់ទៅជា gray បាទពុកម៉ែបងប្អូនអាចដូរដាក់ទៅជា black ពុកម៉ែបងប្អូនអាចដូរដាក់ទៅជា white អញ្ចឹងពុកម៉ែបងប្អូនអាចដាក់ពណ៌ gray បាទគឺធ្វើឲ្យភ្នែកយើងមានអារម្មណ៍ថាសម្រាកបានខ្លះពិតមែនបាទពុកម៉ែបងប្អូនបើមិនជឿពុកម៉ែបងប្អូនសាកដាក់ទៅបាទភ្នែករបស់ពុកម៉ែបងប្អូនមានអារម្មណ៍ថាសម្រាកជាងពណ៌សបាទអញ្ចឹងខ្ញុំដាក់ពណ៌ gray បែបនេះបន្ទាប់មកយើងចេញទៅវិញយើងចុចសញ្ញាពូជនេះឬក៏ចុច home ក៏បានដែរចុចសញ្ញាពូជចេញបាទអញ្ចឹងយើងមកមើលថាភ្នែករបស់យើងមានអារម្មណ៍ថាសម្រាកខាងនេះប៉ុន្តែកន្លែងផ្ទាំងនេះគឺនៅពណ៌សដដែលធ្វើឲ្យភ្នែកយើងនៅតែខំប្រឹងដដែលខំប្រឹងមើលដដែលបាទអញ្ចឹងយើងដូរពណ៌ស្លឹកនឹងមកយើងចូលទៅកាន់ design នេះ design នេះបាទ line tape design បន្ទាប់មកពុកម៉ែបងប្អូនចូលទៅកាន់ page color នេះ page color កន្លែងញ៉ាព្រួយនេះកន្លែងសញ្ញាម៉ៅខ្ញុំពុកម៉ែបងប្អូនមុនឃើញអត់បាទពុកម៉ែបងប្អូនចុចលេខ page color ហ្នឹងមកតែមកពុកម៉ែបងប្អូនដាក់ពណ៌ប្រផេះឲ្យដូចគ្នាទៅបាទពុកម៉ែបងប្អូនដាក់ពណ៌ដូចគ្នាទៅចឹងក៏បានបាទពុកម៉ែបងប្អូនឃើញអត់បាទពិតជាសម្រាកមែនតែនពុកម៉ែបងប្អូនអាចធ្វើការវាយបានបន្ថែមបន្ថយអីបាននៅក្នុងនឹងបាទវាធ្វើឲ្យភ្នែករបស់យើងមានអារម្មណ៍ថាសម្រាកបានច្រើនបាទហើយការពារភ្នែករបស់យើងកុំឲ្យខូចនៅពេលដែលពួកយើងធ្វើឯកសារពេលយប់ជាដើមដែលធ្វើឲ្យភ្នែករបស់ពុកម៉ែបងប្អូននឹងបានសម្រាកច្រើនបាទពុកម៉ែបងប្អូនកុំខ្វល់ថាហេតុអីវាពណ៌អញ្ចឹងពេល print ទៅខ្លាចចេញពណ៌អញ្ចឹងដែរវាអត់អីទេបាទពុកម៉ែបងប្អូនចុចទៅ print មើលបាទវានៅតែជាกระดาษពណ៌សដដែលជាលក្ខណៈស្តង់ដារដដែលទេគ្រាន់តែយើងដាក់មិញដើម្បីឲ្យភ្នែកយើង break តែប៉ុណ្ណោះបាទនៅពេលដែល print មកគឺกระดาษយើងគឺទៅជាពណ៌សសម្លឹកกระดาษសដដែលបាទ technique លេខ2បាទ technique លេខ2ក្នុង Word របស់យើងគឺ access your clipboard បាទ access your clipboard នេះគឺនៅកន្លែងណាគឺអ្នកនរគ្នាចូលមកកាន់ home បាទពុកម៉ែបងប្អូនចូលមកកាន់ home មកឃើញពាក្យថា clipboard នឹងហើយបាទដើម្បីដំណើរការនៅ clipboard នឹងបានពុកម៉ែបងប្អូនឃើញអក្សរដែលខ្ញុំផ្សេងនេះពុកម៉ែបងប្អូនអាចធ្វើការ copy ម្ដងទាំងអស់ចេះបានឬក៏ពុកម៉ែបងប្អូនធ្វើការ copy ម្ដងមួយពុកម៉ែបងប្អូន select ហើយពុកម៉ែបងប្អូនចុច Ctrl C បាទ copy នេះមួយទៀត Ctrl C បាទ copy នេះមួយទៀត Ctrl C បាទតមកមួយចុងក្រោយគេ Ctrl C បាទបញ្ចប់ពី Ctrl C ហើយពុកម៉ែបងប្អូនចង់ផាសកន្លែងផ្សេងចង់បានអាមួយនេះចង់បានអា copy date នេះកន្លែងមួយទៀតចង់បានអា copy this នេះប៉ុន្តែពេលពុកម៉ែបងប្អូន Ctrl V មកវិញបាទផាសហ្នឹងគឺមកអាមួយចុងក្រោយដែលយើង copy នេះទៅវិញបាទឃើញអត់ពុកម៉ែបងប្អូនវាមកអាមួយនេះអាមួយយើង copy ចុងក្រោយនេះតែបើយើង copy ម្ដងទាំងអស់យើងយកមកដាក់យើងពិបាកលុបព្រោះវាមកម្ដងទាំងអស់បាទហ្នឹងណាអញ្ចឹងដើម្បីដំណើរការអា clipboard ហ្នឹងនៅក្នុង home យើងនេះកន្លែងនេះយើងចង់បានអាមួយណាក៏បាននៅផ្នែកខាងលើនេះអាយើង copy មុនហ្នឹងនេះអា copy this copy that copy me ហ្នឹងបាទ
dương trong ban là lơ nè khổm nó dương cái trong ban đây mình thấy dương trong ban lành xế nhưng trong ban là mùi cái đá nên chân từ bà cùng ôi bạn lúc vậy chắc là mấy trong ban là ná để dương trong ban từng để dương ban copy nữa nhưng trong ban mùi ná dương trôi tụ can nhà phối nhà phối thằng tôi nhẹ dương trôi một hôm máu mà bốn nhưng trôi một căn hôm nâng máu tập máu mà ôn khơi nhắc clipboard bà đôi cái này đái bà dương clipboard thấy bông máu ôn khơi nhà phối còn tôi nhẹ khởi nhớ bông máu ôn nhà phối còn tôi nhá bông máu ôn chơi nhà phối còn tôi nhang máu viên đừng lột màu ấy ở vậy để bông máu bông ôn bàn copy môn năng bà cứ bông máu bông ôn bàn copy ảnh nè copy đi ní môn kế tập máu copy mi tập máu copy dad tập máu copy đầm tai pe bông máu bông ôn chơi phá viên chọp viên màu tạm mùi lơ này tê khéo viên nắng ngọt màu tê chẳng pe bông máu bông ôn trong ban là ná bông máu bông ôn cần là chơi lơ hôm hay bạc xì nhà phối những máu bông mai bông ôn bà nhà bông còn tụi những máu mai ôn trong ban là ná có bán đài bà bông mai bông ôn chi ho ta còn lạnh xên bông mai bông ôn trong ban mi bông mai ôn chết lên mi máu vì mò mi này bà lạnh xên tiết bông mai bông ôn trong ban đấm của tôi nhưng tê bông mai bông ôn trong ban đẹp chết đẹp máu bà khi nhớ bông mai bông ôn chẳng dương trong ban ná cứ dương cho trận nâng tại một đòn đôi dương còn được copy vì máu bà nhưng copy vì mùi máu bà bông mai bông ôn một bạc hôm hay bạc clipboard nâng tê bông mai bông ôn pha cứ vì một chuột vì chính tạm mùi của tôi thế bà đọc tà của tôi thế bà chẳng nhưng trong ban ná nhưng vô năng mà bà khi nhớ bông mai ôn nhưng trong vô ná nhưng cho trận nâng máu vì trên nhận năng bà vậy để dương copy mình đừng on năng bà anh chẳng hãy đi cứ chỉ cả access clipboard viết thua dương nghi xuống nông ca copy vô mùi na để dương ban copy rồi hai nút chẳng duyên nó chăm cứ nâu cái lại nâng viên nó trong chăm nó cái lại clipboard nâng anh chẳng dương ai phá all của bạn đài dương đặt khá sơ dương nó làm xến bà chụp tape tích máu đó mong nhưng chụp pass all bà vì màu thằng tại đòn bà trong khơi như nhỉ chụp pass all vì màu thằng tại đòn cái nhất chẳng cả nào màu thằngแบบนี้คือvìบาเนี่ยปุ่มไม้บองปูนลบบาใต้ปุ่มไม้บองปูนเรายมลบเจ้าบ่าปุ่มไม้ปูนยมลบเจ้าสั้นบ่ายมลบเจ้าบ่าจังเพียงtrong copyมวยหน้ากับบ้านได้เรายืมบ้าน copy ด้วยให้เนี้ยอยู่เด็ดมวยยังอยู่ดำยังอยู่มีบ่านี่ก็เจอลอยมันเต้นเนี่ยปุ่มไม้บองปูนtrong thời ca là đểปุ่มไม้บองปูนมัน copy ด้วยให้บ่านี่คือเจีย technique number 2บ่ามาเมื่อ technique number 3บ่าเมื่อ technique ที่3เนี่ยนี่คือการប្រើប្រាស់ formula invert បាទជាទូទៅនៅក្នុង word ពុកម៉ែបងប្អូនប្រហែលជាវាយបញ្ចូលហើយពុកម៉ែបងប្អូនអង្គុយបូកហើយតមកពុកម៉ែបងប្អូនវាយលេខបញ្ចូលប៉ុន្តែ technique នេះពុកម៉ែបងប្អូនក៏អាចប្រើរូបមន្តបានដែរបាទបើសិនជាមានលេខនឹងច្រើនបែបនេះឬក៏ច្រើនជាងនឹងទៅពុកម៉ែបងប្អូនខ្ជិលក្នុងការបូកឬខ្ជិលក្នុងការគណនាអញ្ចឹងពុកម៉ែបងប្អូនអាចធ្វើការគណនាដោយប្រើរូបមន្តបានឧទាហរណ៍ថាពុកម៉ែបងប្អូនមានតារាងនេះបាទតារាងនេះខ្ញុំធ្វើនេះហើយតមកពុកម៉ែបងប្អូននេះកន្លែងនេះសរុបបាទចង់បូកថ្នាក់ពុកម៉ែបងប្អូនពេលពុកម៉ែចង់បាទពុកម៉ែបងប្អូនចង់ធ្វើការសរុបបូកថ្នាក់ពុកម៉ែបងប្អូនដាក់ cashier ចំកន្លែងហ្នឹងមកឲ្យវាលោតចឹងមកតមកពុកម៉ែបងប្អូនឃើញផ្នែកខាងលើនេះមាន2បាទមាន table design ហើយនិង layout អញ្ចឹងពុកម៉ែបងប្អូនចូលទៅកាន់ layout បាទបន្ទាប់ពីចូលទៅកាន់ layout ពុកម៉ែបងប្អូនឃើញពាក្យកន្លែងនេះពេញមកខ្ញុំអត់ពុកម៉ែបងប្អូនគេដាក់ថា formula នេះពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនចុចលើ formula ហ្នឹងទៅចុចពី formula នឹងមកគេដាក់ថា sum ពុកម៉ែបងប្អូនអញ្ចឹងយើងចង់បានសរុបគឺ sum ពុកម៉ែបងប្អូនអាចជ្រើសរើសរូបមន្តផ្សេងទៀតនៅកន្លែងនេះបាទមាន and មាន average មាន count មាន if មានអីនៅនឹងទាំងអស់ max មាន min អីនៅនឹងទាំងអស់បាទអញ្ចឹងរបស់ខ្ញុំគឺចង់ sum ហើយខ្ញុំចង់ sum about បាទ sum about នោះមានន័យថាបូកពីខាងលើនេះឃើញអត់ពុកម៉ែបងប្អូននេះ sum about មានថាបូកពីខាងលើអញ្ចឹងវាដាក់មកឲ្យយើងហើយអញ្ចឹងយើងគ្រាន់តែចុច OK បាទឃើញថា10ត្រឹមត្រូវអត់ពុកម៉ែបងប្អូន yes ត្រឹមត្រូវបាទបាទអញ្ចឹងកន្លែងនេះមួយទៀតក៏អាចបូកដូចគ្នាដែរយើងអាចបូកសរុបចំនួនបាទចំនួនសិស្សសរុបអញ្ចឹងទៅយើងចូលទៅកាន់ layout ដដែលបន្ទាប់មកយើងយកពាក្យថា formula យើងចុច formula បន្ទាប់មកគេដាក់ថា sum about បាទមានន័យថាបូកពីខាងលើនឹងបញ្ចូលគ្នាបាទអញ្ចឹងយើងចុច OK ទៅវានឹងធ្វើការបូកពីលើនឹងមកនឹងនេះបូកពីលើនឹងមកចុះមកក្រោមនឹងវានឹងឃើញសរុបនៅផ្នែកខាងក្រោមអញ្ចឹងយើងចុចពាក្យថា OK បាទឥឡូវវាបូកហើយបាទយើងអត់នៅអង្គុយបូកផ្សេងហើយវាយលេខចូលទេបាទឥឡូវបូកសរុបចំនួនស្រីម្ដងអញ្ចឹងយើងចូលទៅកាន់បាទនៅពេលដែលយើងអត់ឃើញបែបនេះយើងចុចកន្លែងហ្នឹងមកវាលោតពីបែបនេះយើងចូលទៅកាន់ layout បាទបន្ទាប់មកចូលទៅកាន់ formula បាទចូលកាន់ formula គឺគេដាក់រូបមន្តយើងស្រាប់គឺបូកយើងចង់ដូររូបមន្តក៏បានស្រេចតែយើងប៉ុន្តែកន្លែងនេះគឺយើងចង់ប្រើផលបូកសរុបបាទបន្ទាប់មកabout បូកពីលើមកក្រោមហ្នឹងមកតែមកយើងចុច OK បាទឃើញអត់
bàแล้วยังจังโบกปีหมกนี่มาดองbàยังจังโบกbàยังจังโบกต้องถนัดต้องไอ้จังนะพวกมาบางปอนยังยงขนาดตีฮอจูนพวกมาบางปอนเตะbàยังโบกนั่นคือวิมินจำนวนโบกต่อเนี่ยจังแต่มาดองbà là mấyโบกอะไรนั้นพวกมาบางปอนด่าเมาแต่มาโจลีเอาแต่มาโจฟอร์มูล่าต่อมาเคยกิจโบกแลบอาจจะมีในนาเลมาจูแลบนี่ก่อนโบกจูคณีทั้งอ๋อนะอาจจะเบอร์ซันเจอไรอะไรยังด่าไรมองไปนะโบกปีปีดำตื่นใช่ไหมปัจจัยนี้บุกปีช่วยอยู่หลายสมาร์นั่งพวกมาพวกนั้นเฉยๆรูปมันเส้นเตียนดอกหลายนี้บางอาจจะขยมโยอันนั้นได้แต่มันจะโอเคบางยังเคยทารูปมันยังล่างประมาณไหนบางยังบุกมาใบบุกอันนี้เมาไปประมาณเยี่ยมร้อยประมวยบุก50ประมวยประมาณไหนบาง100ประมวยเธอเคยยัดพวกมาบางปอนมา106ปีหลายนี้ก็โดยเคลียร์บ่าอาจจะติดนี่คือละอสำหรับพวกมาบางปอนเงี้ยส่วนกับโบกบ่าสันจะพวกมาบางปอนโบกจูนนี่ก็เอามีนถนัดนี่ก็บานได้พวกมาบางปอนทั่วกับโบกตารางก็เอาไปมีนอาจจอบเล็กนี่แต่จังวิโบกมาจูนนั่งเตยบ่าเอาจะมีนเล็กบ่าอาจจะยำตีหอมือเตี้ยแต่จังยังด่ากลายยังเมาเบอร์อัดมีนพวกมาบางปอนเจ้าพวกมาบางปอนจุดกลายยังเมาแต่เมาไปโหลดจังไงไปโหลดจังพวกมาบางปอนโจตัวเลี้ยวต่อมาโจตัวฟอร์มูล่าพวกมาบางปอนเป็นท่าโบกaboutหลายยังอัดจังโบกaboutเต้คือยังจังโบกเนี่ยปีหน้าเนี่ยปีแลฟบ่าอาจจะปีแลฟยังสเซมอกหลายยังดัดทะเลนะพวกมาบางปอนจำนะบ่าพวกมาบางปอนเซเลบมาบ่าพวกมาบางปอนเซเลบจังให้พวกมาบางปอนจะโอเคบ่าวิธีการโบกก็คือยัดพวกมาบางปอนอาจจะวิโบกปีแลฟบ่าพวกมาบางปอนยุลอดจังพวกมาบางปอนบ่านี่คือชีวิตในตีใบนกนงเวิร์ดบ่าปัจจัยสำคัญแบบพวกมาบางปอนออกนี้อาจประบานให้พวกไม้บางปอนมือจนู้นก็มันดังหนุได้บ่าจะไม่ใช่พวกไม้บางปอนจำปวดติดนิดใบต่างๆนี่บ่าย้ำสังเกตท่าพวกไม้บางปอนนั่งอันบวชบ้านเราติดนิดจังใบนี่บ่าติดนิดตีใบนั่นคือปัจจัยสำคัญของการปรารูปมุนนกนงเวิร์ดบ่าย้ำสังเกตท่าพวกไม้บางปอนนั่งเจเราติดนิดจังใบนี่นกนง Microsoft Word บ่าวิปัจจัยมีสาระสำคัญสำหรับพวกไม้บางปอนบ่าย้ำสังเกตท่าหนึ่งชุบพวกไม้บางปอนในวิดีโอกลอยบ่าสมกุลสมจุลเรียบ